ថ្មីនេះកាសែតចិនដ៏ធំមួយបានសម្ភាសខ្ញុំអំពីចំនួនរវាងកម្ពុជានិងថៃដោយខ្ញុំបានផ្ដល់កិច្ចសម្ភាសថាអារម្មណ៍របស់ប្រជាជនខ្មែរទូទៅគឺបែបនេះខ្មែរមិនឲ្យថៃមើងងាយប្រមាថបានទេខ្មែរសុខចិត្តផ្ដាច់ភ្លើងផ្ដាច់អ៊ីនធឺណិតនិងឈប់ធ្វើពាណិជ្ជកម្មជាមួយនឹងថៃក៏បានដែរខ្ញុំបានបន្តទៀតថាកម្ពុជានិងថៃនឹងគ្មានសង្គ្រាមក្តៅនេះទេជាពិសេសខាងកម្ពុជាគ្មានប្រជាជនណាចង់មានសង្គ្រាមឡើយកម្ពុជាគឺបានឆ្លងកាត់សង្គ្រាមឆ្អែតឆ្អន់ហើយខ្ញុំក៏បាននិយាយបន្តទៀតផងដែរប៉ុន្តែអ្នកខ្សែតគាត់មិនបានដាក់បញ្ចូលទេដែលខ្ញុំបាននិយាយថាប្រទេសទាំងពីរនឹងមានភាពតានតឹងជាមួយគ្នារហូតដល់ច្រើនទសវត្សរ៍តែម្ដងបើចង់ឲ្យបញ្ឈប់លុះត្រាតែប្រទេសទាំងពីរកែតម្រូវត្រង់ចំណុចនេះទី1ប្រទេសថៃសង្គមថៃសៀវភៅប្រវត្តិសាស្ត្រថៃគឺត្រូវតែហ៊ានទទួលស្គាល់ថាខ្មែរគឺជាពូជដែលបានសាងសង់ប្រាសាទបុរាណទាំងអស់មិនថានៅក្នុងទឹកដីកម្ពុជាឬលើទឹកដីថៃត្រូវតែចេះទទួលស្គាល់ភ័ស្តុតាងបុរាណវិទ្យាទាំងអស់នោះដែលមួយពិភពលោកបានចារថាវាជារបស់ខ្មែរមនុស្សទាំងអស់ទូទាំងពិភពលោកគឺសុទ្ធតែបានទទួលស្គាល់អស់ហើយលើកលែងតែថៃលើសពីនេះទៀតថៃគឺត្រូវតែទទួលស្គាល់នឹងគោរពផែនទីឆ្នាំ1907ដែលស្ដេចថៃនិងបារាំងបានចុះកិច្ចព្រមព្រៀងជាមួយគ្នាដែលបានបែងចែកផែនទីរវាងកម្ពុជានិងថៃរួចរាល់អស់ហើយប្រសិនបើថៃមិនព្រមកែសៀវភៅប្រវត្តិសាស្ត្ររបស់ខ្លួននោះក្មេងថៃចំនួនថ្មីនឹងនៅតែមានការយល់ច្រឡំនិងរើសអើងមកលើខ្មែរមិនឈប់មិនឈរនោះទេទី2ចំណែកឯខាងកម្ពុជាវិញក៏ត្រូវតែចេះទទួលស្គាល់ផងដែរថាប្រទេសថៃគឺមានការវិវត្តអ្វីថ្មីដែលជារបស់គេហើយនឹងមានវប្បធម៌រៀងខ្លួនថៃបានបង្កើតប្រទេសដ៏រឹងមាំដែលសមនឹងទទួលបានការគ្រប់ផងដែរយើងមិនអាចចេះតែប្រើពាក្យហៅគេថាជាចៅសៀមរហូតបានទេបើបែបនេះគឺគ្មានថ្ងៃមើលមុខគ្នាត្រង់ឡើយចំណែកឯថៃក៏មិនគួរហៅខ្មែរថាជាទាសករនោះដែរបើសួរខ្ញុំអំពីចំណុចទាំងពីរនេះតើអាចផ្លាស់ប្ដូរបានដែរឬទេជាអក្សរខ្ញុំគិតថាអត់ទេនៅក្នុងប្រមាណទសវត្សរ៍នេះការកែប្រែមិនបាននោះទេខ្ញុំគិតថាមិនមែនមកពីខាងខ្មែរនោះទេគឺមកពីខាងថៃដែលជាអ្នកមិនព្រមព្រោះតែថៃមិនងាយនឹងកែសៀវភៅប្រវត្តិសាស្ត្ររបស់ខ្លួនឯងនោះទេម្យ៉ាងទៀតខ្ញុំមានមិត្តភ័ក្តិម្នាក់ដែលជាជនជាតិថៃនៅសហរដ្ឋអាមេរិកគាត់បាននិយាយថាមិនងាយទេកនិថាពីព្រោះតែនៅក្នុងប្រទេសថៃគឺគ្មានមនុស្សឯករាជ្យដែលមកប្រាប់ការពិតដល់ប្រជាជនថៃដោយ The Conita So ទេសូម្បីតែសហរដ្ឋអាមេរិកក៏ប្រជាជនថៃច្រើនក្នុងសម័យឥឡូវនេះនាំគ្នាចាប់ផ្ដើមស្អប់ដោយមិនបញ្ជូនកូនឲ្យទៅរៀននៅប្រទេសថៃនោះផងដែរខ្ញុំនឹងដាក់ link នៅព័ត៌មានខាងក្រោមនេះ